អូខេសួស្តីបងប្អូនទាំងអស់គ្នាហើយសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញជូនអំពីរបៀបដាក់ lemon នឹងឲ្យវាស្គាល់ដៃជើងជាមួយនឹង Photoshop របស់យើងបាទអញ្ចឹងសូមបញ្ជាក់ថាប្រភេទ lemon ដែលខ្ញុំនឹងបង្ហាញជូននេះគឺវា support គ្រប់ version ទាំងអស់បាទន័យថា Photoshop មានតាំងពី CS CF4 រហូត CF5 CS6 2015 2020បច្ចុប្បន្នហ្នឹងគឺវា support គ្រប់ version ទាំងអស់អញ្ចឹងបានន័យថា key យើងដាក់ដៃជើងឲ្យ lemon គឺវា support គ្រប់ version ទាំងអស់បាទអូខេអញ្ចឹងជាទូទៅ lemon គឺជា font មួយគេហៅថា font វ័យចំណាស់ដែលចេញមុន font Unicode បាទអញ្ចឹងfont ប្រភេទ lemon គឺបងប្អូនខ្លះគាត់នៅតែប្រើប្រាស់បាទពីព្រោះហើយបងប្អូនខ្លះគាត់គេហៅថាគេគាត់ស្ទាត់ជំនាញទៅលើផ្នែកlemon អញ្ចឹងទៅមិនថាគាត់វាយរហ័សឬក៏គាត់ធ្លាប់ប្រើប្រាស់នៅ lemon អញ្ចឹងគាត់នៅតែបន្តប្រើប្រាស់ជាមួយនឹងអាជីវកម្មរបស់គាត់អញ្ចឹងទៅតែដែលបងប្អូនខ្លះគាត់នៅតែប្រើប្រាស់ version ថ្មីគេហៅថា Unicode ហ្នឹងគឺគាត់ងាកមកប្រើប្រាស់ Unicode វិញហើយបាទបើថាវាផ្ដល់ភាពងាយស្រួលជាង lemon បន្តិចបាទអូខេអញ្ចឹងមិនថ្មីទេបាទបើសិនជាបងប្អូនធ្លាប់ប្រើប្រាស់មួយណាងាយស្រួលជាងគឺបងប្អូនប្រើប្រាស់នៅ version នឹងចោះបាទអ្វីដែលខ្ញុំសង្កត់ធ្ងន់គឺខ្ញុំនឹងបង្ហាញទៅលើ lemon ថាតើយើងធ្វើរបៀបម៉េចដើម្បីកុំឲ្យនៅពេលដែលយើងបោកដៃបោកជើងទៅវាមានបញ្ហាបាទជាក់ស្ដែងឧទាហរណ៍នៅក្នុងរូបភាពនេះអញ្ចឹងបាទអញ្ចឹងមានន័យថាសម្រាប់Unicode វាអត់ជាបញ្ហាទេប៉ុន្តែ lemon បើសិនជាយើងអត់ដឹងតាក់តិចក៏ដូចជាតិចនិចឬក៏កន្លឹះនៃការធ្វើឲ្យវាមានចេញដៃជើងដែលខ្ញុំបានបង្ហាញអក្សរពីរជួរហ្នឹងបើសិនជាយើងអត់ដឹងទេអញ្ចឹងយើងនឹងជួបបញ្ហាមួយគេហៅថាយើងបុកដៃបុកជើងឲ្យវាគឺអត់ចាញ់ទេបាទអូខេអញ្ចឹងដើម្បីជាឧទាហរណ៍ឲ្យកាន់តែច្បាស់ខ្ញុំនឹងធ្វើការបង្ហាញទៅលើAdobe Photoshop CC 2020តែម្ដងកាន់តែជាច្បាស់បាទពួកខ្ញុំលើកនេះគឺជា version ចុងក្រោយបាទ2000គេហៅថា last version បាទ2020អូខេឥឡូវខ្ញុំបើកជូនសិនអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការ create នៅ new មកនេះគាត់តែជាឧទាហរណ៍ទេអូខេអញ្ចឹងនេះខ្ញុំឧទាហរណ៍សម្រាប់ការមិនទាន់ add key ទៅឲ្យឬក៏ add ដៃជើងទៅឲ្យ lemon បាទអញ្ចឹងខ្ញុំវាយធម្មតាសិនប៉ុន្តែសួរថាតើវាចេញបុកដៃបុកជើងបានដែរឬក៏អត់បាទអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមវាយហើយអញ្ចឹងអូខេអញ្ចឹងសន្មតហើយយើងបាន install lemon ទាំងអស់គ្នាហើយ lemon font ហ្នឹងបាទគេឥឡូវខ្ញុំចូលទៅស្វែងរក font តែម្ដងដើម្បីបង្ហាញជូនអូខេនេះខ្ញុំជ្រើសរើសយកប្រភេទ lemon aeon font មកបាទចុច1แล้วដោយសារខ្ញុំវាយតាមរូបភាពដែលខ្ញុំបានបង្ហាញមុនហ្នឹងនេះនេះសុទ្ធតែជាគេហៅថាខ្ញុំឧទាហរណ៍ជាប្រភេទដែលមានជើងច្រើនបាទនេះឃើញទេបុកដៃបុកជើងច្រើនអញ្ចឹងខ្ញុំបង្ហាញទី1គឺស្ត្រីខ្មែរជាធម្មតាយើងមើលបាទយើងមើលចេះអូខេដោយសារឥឡូវខ្ញុំបើក lemon key មួយទៀតបាទសម្រាប់ងាយស្រួលមើលនេះអញ្ចឹងបងប្អូនដែលគាត់សស្ទុតបងប្អូនអាចធ្វើការ download ក្តារចុចវាមួយទៅបាទដើម្បីទុកសម្រាប់ងាយស្រួលនៅពេលដែលយើងភ្លេចឬក៏យើងអត់ចាំកន្លែងណាមួយយើងអាចធ្វើការបើកមើលនៅក្តារចុចរបស់យើង lemon ប្រភេទ lemon ហ្នឹងបាទខ្ញុំចាប់ផ្ដើមវាយតែម្ដងអូខេឥឡូវខ្ញុំវាយជើងរោបាទ lemon វាយជើងរោមុនស្ត្រីសហើយយើងចាប់ផ្ដើមបោកជើងណាបោកជើងជើងតដល់ជើងតនៅកន្លែងណាយើងមើលទាំងអស់គ្នានេះជើងតអញ្ចឹងជើងតយើងមើលតើផ្នែកខាងក្រោមជ្រុងខាងស្ដាំតើវាឲ្យយើងចុចអីគេនេះ Control Alt បូកជាមួយនឹងអក្សរ T បាទ
ដល់ខ្ញុំចុចហើយបានអត់ចេញបានអញ្ចឹងយើងស្រអីចេញធម្មតាហើយខ្មែរហើយខហើយបូកជើងមកបាទអញ្ចឹងជើងមកយើងមើលមកតើជើងមកនៅទីតាំងកន្លែងណាជើងមកអក្សរ M បាទអញ្ចឹងអក្សរ M ផ្នែកខាងជ្រុងខាងក្រោមផ្នែកខាងស្ដាំនេះយើងមើលមក Control Alt M វានឹងចេញជើងមកបាទតែនេះបាទគឺខ្ញុំព្យាយាមវាយយ៉ាងណាក៏នៅតែអត់ចេញតដែរបាទអូខេអញ្ចឹងខ្ញុំចាប់ដើមបង្ហាញជូនតែម្ដងតែយើងចូលទៅកន្លែងណាទៅយើងអាច add font lemon បានបាទអូខេអញ្ចឹងខ្ញុំទុកប៉ុណ្ណឹងចោលសិនអូខេលោកបងប្អូនចូលទៅកាន់នេះមកយើងចូលទៅកាន់នេះកន្លែងបារបស់យើងហ្នឹងបាទយើងចុចអញ្ចឹងវាមានអង់គ្លេសមួយហើយនឹង font ខ្មែររបស់យើងមួយបាទអញ្ចឹងរបៀបជួយបងប្អូនអាចធ្វើការចូលតាមនេះក៏បានឬក៏យើងចូលតាមនេះក៏បានយើងវាយថា language មកបាទនេះអូខេបាទនេះសម្រាប់ភាសាអង់គ្លេសហើយនេះសម្រាប់ភាសាខ្មែរបាទអញ្ចឹងបងប្អូនចូលទៅកាន់នេះមកនេះ English បាទ United States ហ្នឹងហើយយើងចូលទៅកាន់ពាក្យថា option បាទអញ្ចឹងយើងទាញមកផ្នែកខាងឆ្វេងមកហើយយើងចាប់ផ្ដើមធ្វើការ add នេះហើយយើងត្រូវចូលគឺ add a keyboard បាទអូខេ add keyboard អញ្ចឹងបងប្អូនឃើញមានច្រើនប្រភេទមានច្រើនមែនទែនប្រភេទរបស់វាមានតាំងពីប្រភេទ United Kingdom United States Default បាទ United States AA រហូតជាច្រើនហូរហែយ៉ាងណាឃើញណានោះវាមានប្រភេទច្រើនមែនទែនបាទបើស្នេះយើងអត់ដឹងទេគឺយើងអត់អាចគេហៅថាស្វែងរកដៃជាងរបស់ Lemon បាននោះទេបាទគឺវាច្រើនមែនទែនបាទអូខេអញ្ចឹងអ្វីដែលខ្ញុំបង្ហាញជូនបងប្អូនកុំភ្លេចគឺយើងជ្រើសរើសយកពាក្យមួយដែលមានឈ្មោះថានេះ United States International បាទគឺយើងត្រូវជ្រើសរើសយកពាក្យនេះទៅយើងអាច add font lemon បានមិនថាយើង add ដៃជើងវាពេញលក្ខណៈបានអូខេអញ្ចឹងបងប្អូនជ្រើសរើសយក United States International មកបាទแล้วខ្ញុំចុច1ណាអូខេអញ្ចឹងមុននឹងយើងឃើញមាន2បាទ2 key ខ្មែរមួយភាសាអង់គ្លេសមួយមិនអញ្ចឹងណាแล้วខ្ញុំបិទចោលវិញមកហើយយើងចាប់ផ្ដើមចូលទៅកាន់កន្លែងនេះ key របស់យើងបងប្អូនឃើញមានទេទី1សម្រាប់ខ្មែរ Unicode ទី2English ដែរក៏ប៉ុន្តែជាប្រភេទ International ហើយទី3គឺ English ដែរក៏ប៉ុន្តែជាប្រភេទ United States បើសិនជាយើងយក font ខាងលើនេះ United States គឺបងប្អូនបូកយើងអត់ចាញ់ទេណា Alt Control M ជើងមកគឺវាអត់ចាញ់ទេបាទអូខេអ្វីដែលបងប្អូនមុននឹងធ្វើការវាកុំភ្លេចទី1យើងរើសប្រភេទ font សិនណាតើរើសប្រភេទ font សិនអអញ្ចឹងមកទីសងលើបងប្អូនស្រឡាញ់តែបងប្អូនស្រឡាញ់ប្រភេទ font ណាក៏បានដែរតែប្រភេទ font ក្រៅពីនឹងក៏បានដែរបាទអញ្ចឹងអូខេឥឡូវនេះគឺជាចំណុចដែលខ្ញុំនឹងបង្ហាញជូនតែម្ដងអញ្ចឹងយើងចូលទៅកាន់នេះចុចលើនឹងមួយមកបងប្អូនឃើញទេអញ្ចឹងយើងចាប់ដើមទៅការ V បាទហើយខ្ញុំលុបនឹងចោលមកបាទគេនេះអូខេឥឡូវខ្ញុំចាប់ដើមធ្វើការបង្ហាញជូនតែម្ដងទី1គឺពាក្យស្ត្រីខ្មែរអញ្ចឹងយើងវាយមុនមកជាងរមុនសម្រាប់lemon បាទអក្សរសហើយ Alt Control T ហើយបន្តមកយើងដាក់ស្រៈស្ត្រីមិនអញ្ចឹងណាអញ្ចឹងខ្មែរយើងសេស្រៈអែមុនបាទតែបើ Unicode យើងសេអក្សរខមុនបាទតែសម្រាប់ lemon គឺយើងសេស្រៈអែមុនអូខេអញ្ចឹងទៅអក្សរខអញ្ចឹងជើងមកដូចខ្ញុំប្រាប់មុននឹងអញ្ចឹងយើងចុច Control Alt M ឃើញទេស្ត្រីខ្មែរបាទនេះឃើញចេញទេបាទនេះគឺជារបៀបទី1អញ្ចឹងអក្សរដែលខ្ញុំបង្ហាញទី2នោះគឺសួស្តីឆ្នាំថ្មីបាទអូខេអញ្ចឹងយើងចូលទៅកាន់ Photoshop 2020ទាំងអស់គ្នាមកទៀតដាក់សួស្តីឆ្នាំថ្មីសួជាងដបាទ Alt Control T ស្ដីសឆ
chừng no chừng áo control ăn chừng no hay sra bạn nắm thó bật nè số đây trong thằng mày đấy có cao vì năng thiệt em sẽ thiệt rồi có pro là pro dừng chừng rồi một này nhé sray nhóm straw nhóm straw lánh nè ok chẳng chừng ai cho xây bàn tràn và phết xây thiệt ok chẳng ở việc này ca phơi sân cầm ông bọn rồi từng ở cái này chẳng bà sân chi ba nhà hai bọn bọn phơi tờ đấy bọn bọn ai phơi ca xã su tạm dạy cầm ăn trong bằng crom ok ok chẳng trong miền tây và năng sầm rập ca bằng hành chốn ok chẳng dương chụp lên video bắt đầu tiền sầm rập ông bọn nè đây trong chập chùm nên chi nè bọc bom rồi còn nè hàng chập ở rong nàyรูปทอดหรือก็ดีไซน์แบบเซ็งๆคือยืนเรียนจะมือขณีบรรทอเทียดบ้านโอเคจังยืนหนึ่งจุดในวิดีโอทำไมบรรทอเทียดบ้านสมควรจัน